្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលចំណាយថវិការាប់រយពាន់លានដុល្លារអាមេរិកសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធក្នុងនោះដែរមានគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់និងធំធំចំនួន3ដែលបានកំពុងដំណើរការអភិវឌ្ឍមានទឹកប្រាក់សរុបរហូតដល់ប្រមាណ5កដសញ្ញា3000លានដុល្លារអាមេរិកនិងសត្វតាជាគម្រោងប្រវត្តិសាស្ត្ររបស់កម្ពុជា1គម្រោងអភិវឌ្ឍផ្លូវល្បឿនលឿនភ្នំពេញបាវិតគម្រោងនេះគឺជាគម្រោងផ្លូវល្បឿនលឿនទី2របស់កម្ពុជាបន្ទាប់ពីគម្រោងផ្លូវល្បឿនលឿនទី1ភ្នំពេញក្រុងព្រះសីហនុខណៈដែលគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតមួយខ្សែនេះមានតម្លៃប្រមាណ1កដសញ្ញា63,000លានដុល្លារអាមេរិកគម្រោងនេះដែរគឺជាគម្រោងប្រវត្តិសាស្ត្ររបស់កម្ពុជាព្រោះកម្ពុជាមិនទាន់មានផ្លូវល្បឿនលឿនដែលអាចតភ្ជាប់ទៅកាន់តំបន់ព្រំដែនអន្តរជាតិនៅឡើយហើយរាជរដ្ឋាភិបាលបានបើកការដ្ឋានសាងសង់ប្រមាណ1ឆ្នាំមកហើយ2គម្រោងអាកាសយានដ្ឋានអន្តរជាតិដេជូគម្រោងនេះក៏ចាត់ទុកជាគម្រោងប្រវត្តិសាស្ត្រដែរដោយសារតែកម្ពុជាមិនទាន់មានអាកាសយានដ្ឋានដែលមានស្តង់ដារធំបែបនេះអាចឲ្យយន្តហោះខ្នាតធំៗចុះចតបានអាកាសយានដ្ឋាននេះគ្រោងចំណាយទឹកប្រាក់សាងសង់រហូតដល់ប្រមាណ2000លានដុល្លារអាមេរិកដែលសប្តាហ៍ថ្ងៃក្រុមហ៊ុនសាងសង់បានចំណាយទឹកប្រាក់ប្រមាណជាង1100លានដុល្លារអាមេរិករួចទៅហើយតាមផែនការគម្រោងប្រលានយន្តហោះអន្តរជាតិដេជោដំណាក់កាលទី1នឹងត្រូវដាក់ដំណើរការនៅពាក់កណ្តាលឆ្នាំ2025ខាងមុខនេះ3គម្រោងព្រែកជីកហ្វូណនដេជោគម្រោងព្រែកជីកហ្វូណនដេជោបានកំពុងមមាញឹកក្នុងការរៀបចំទីតាំងដើម្បីប្រារព្ធពិធីបើកការដ្ឋានសាងសង់ជាផ្លូវការដោយគ្រោងធ្វើឡើងនៅថ្ងៃទី5ខែសីហាឆ្នាំ2024ក្រោមអធិបតីភាពសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាគម្រោងមួយនេះចាត់ទុកជាគម្រោងប្រវត្តិសាស្ត្រមួយផងដែរនិងជាគម្រោងផ្លូវទឹកថ្មីរបស់កម្ពុជាតភ្ជាប់ពីទឹកសាបទៅកាន់សមុទ្រទឹកប្រៃរបស់កម្ពុជានៅពេលគម្រោងនេះសាងសង់រួចរាល់កម្ពុជារំពឹងនឹងមានឯករាជ្យភាពខាងផ្លូវទឹកដោយរាល់ទំនិញនាំចេញនាំចូលលែងពឹងលើប្រទេសជិតខាងវៀតណាមដូចមុនទៀតហើយមិនតែប៉ុណ្ណោះវាក៏ជាមធ្យោបាយធ្វើដំណើរតាមផ្លូវទឹកដែលអាចទាក់ទាញទេសចរអន្តរជាតិបានមួយកម្រិតទៀតគម្រោងនេះគ្រោងនឹងចំណាយថវិកាប្រមាណ1700លានដុល្លារអាមេរិកសម្រាប់ដំណើរការសាងសង់តាមរយៈគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធធំធំទាំង3អាចជួយឲ្យកម្ពុជាក្លាយជាប្រទេសកាន់តែទាក់ទាញលើការវិនិយោគនិងវិស័យទេសចរជាពិសេសជួយសម្រួលដល់ការដឹកជញ្ជូនដែលធ្វើឲ្យការចំណាយលើការដឹកជញ្ជូនកាន់តែធ្លាក់ចុះទៀត